បាទសួស្តីបងប្អូនទាំងអស់គ្នាហើយវត្តមកជួបខ្ញុំបាទទីដែរសម្រាប់ការឆ្លាក់ឈ្មោះជូនបងប្អូនយើងដែលគាត់បានខមមិននៅក្នុង TikTok គឺគាត់មានឈ្មោះថាទីឆារងបងប្អូនណាបាទដើម្បីកុំឲ្យខាតពេលយូរខ្ញុំចាប់ផ្ដើមឆ្លាក់តែម្ដងទីឆារងទោរស្រីឆារងឆារងទីឆារងរួចរាល់ហើយបងប្អូនណា